กระทรวงการต่างประเทศอเมริกาเลือกล้างทาตุลาการกัมพูชาถนกรรมอธิปลรบเนี่ยนโยบายกัมพูชาลาวสนาอเมริกาดอกดูปวดส่งกรุจิตปรับสกรรมจุนไอโปร่งประหยัดคลาจันเบากับซับไซปอดมีนประเด็ดมหาสารพิบยนอันตรายจิตกัมพูชาชนะนิ่งเงียนคนบัญชังมือรอยสามสิบจำนวนจึงสมัยประชุมสภีประชุมมินาเชนประจำชนะสังกัดทุนเตลือปัญหาเศรษฐกิจในกาฟีจีตลูกเรคชาร์ลสันร้องการีกุนดาวิมันบันจินมุกซับไซระบายการสตีฟิสต์มนุลูก RFI กระทรวงการต่างประเทศอเมริกในไงตีใบมิเนมาสัลเมนบานจิงไซระบายการประจำชนะมรบคลุนได้อัมพีเซตมนุษย์ในบรรดาประเทศนี้จุ่มวิ่งปีพบโลกได้นักลงจุ่มน้ำนุกมีนประเทศกัมพูชีผ่องได้สำหรับกัมพูชีกระทรวงการต่างประเทศอเมริกเมื่อเคยท่ามีนปัญหาจมบองมวยจุ่มนุนได้ประเทศนี้กำปองจูประเทศปีเซประปอนตุลาการได้ปมมีนประสัตว์เพียบหนึ่งทัดในกรมอธิปลรบเนี่ยนโยบายนี้บ้าตามระบายการได้ อเมริกาจุงปอดมีนเมื่อตามระบายการสเตปีสถิตมนุษย์ชั่งปีปอนด์ประมุ่ยระบอบกระทรวงการบริเตอเมริกกัมพูชากำปองจูประเทศปัญหาจำบองจำบองโดยเจียประปอนตุลาการขมิ้นประสิทธิเพียบจัดกรรมอธิปรบเนี่ยนโยบายหนึ่งการล้างในการรัฐบัตรสตรีเพียบบัญชีมติสัจจุบจงประมวลผลดมหนึ่งการบังการสมาคมก็มีผ่องได้การปราบปรามอำเภอหังซ้าพร้อมแต่งการจับดักปนธนิกี ดังใบบำเพ็ญบำเพ็ญคณะปะประช่างหนึ่งสังคมซีเวิลพร้อมแต่งดังใบบำบัดสำเร็จประช่างหนึ่งรัฐบาลกลางปีปัญหาทางนี้ระบายการกบาลเลือกลางได้ปีการรวมโลกสถิตมนุษย์นี้จีอาการทวนตกบกมันนั่งดอนเนตโต้ขนมปอนทีนิกีการรัฐบัตเลอเซรีเพียบซาปอดเมียนหนึ่งการบัญชีมติเลอประปอนอินเทอร์เน็ตการปฏิบัติมันสมาคเนียจมปูชนสวัยรอกสิจิโรเกาลการช่วยดอมนุ่งหนึ่งการริกเรดา ในอำเภอปุกระลุยระบายการกำราสายสับตุ่มปอดดาลเกาะบานกัดสมกอลเคยพองนาทาว่าปทอนิตอนอภิษนังการรุมลวบบำเพ็ญระบำมันไทยในกัมพูชาในแต่เมียนบรรทุกใบจีกันลองมกรัฐบาลกัมพูชาบานประดันติดโตเลิมมันไทยระบำครูนมุจมด้วนได้ประพฤติเข้าหายก่อดอยเนี่ยนำปีรัฐบาลกัมพูชาหลบภัยสิบพันบานเช็ดตกระบายการระบำกระทรวงการบริเตอเมริกได้เติบเชิงสายนิทาวิจิระบายการได้เวียนเนียนการนโยบายวีประหาขนงในเชื่อ เปลี่ยนแต่ปนหนึ่งทารบายการนี้เบาสายคอปิกาเปิดหนึ่งมันชายตอบเตือนหนึ่งโกลกาหนึ่งกาวิวัฒระบอกกัมพูชีเตบัตรามลุกภัยสิพันโกลกาสติมนุษย์ในอเมริกาอุนเองบานดาวตุ้ยปีเอาไว้ดันอเมริกบานโฆษณาให้ขนมปาริบันนี้สำหรับแนะนำปีรัฐบาลขมายการจึงระบายการระบอกอเมริกคือเชียร์สกรรมเพียบเชียนเป็นมุ้ยดันมันอาจตัวตัวยกบันที คณะกรรมการจีนเรียบจำกับบัญชีนอตบันประกาศทางในขนงกับบัญชีนอตเจริญเริ่มประกาศคมสังกัดในเปรคขามุนี้กรุ๊ปคณะปฏิยุบายได้นำโจรวมประกวดประเจนขี้นึ่งดันดามยกดำเนินสมาชิกกรมประกาศคมสังกัดจำนวนมวยเมินมวยปอนประมวยร้อยเจ็ดสิบปีเนี่ยในตามคมสังกัดสรุปจำนวนมวยปอนประมวยร้อยสายสิบประมวยในตู้เตียงประตีในขนงรู้สมาชิกกรมประกาศคมสังกัดดันมีนจำนวนจรางเจียงเก๋คือในขัดกันดาลมีนจำนวนประมวยร้อยดับประมเนี่ยในขนงคมจำนวนมวยร้อยมาภัย ปีคมบรรทออกในเรื่องนี้พนมเป็นเมียนมวยรอยปรามสังกัดดันเมียนสมาชิกกรมประชาสารประบายรอยไกลสับประบุเนี่ยบัตรธรรมระบายการประธรรมระบายโกโจบอบานไอเดงทาเมียนคณะปฏิยุบายประมาณประบายหายบานสมโจบินจีไปกระชุนโชชมูกับบัชนาดดันในครุ่นลูกก็เมียนคณะปฏิจิจันกัมพูชีหนึ่งคณะปะสังกุจิตผ่องได้สมัยเจ้าทากับบัชนาดกรมประชาคมสังกัดอนาติบุญหนึ่งเฟืองล่างในทางไอติบุญมิถุนาคังมุก อัญญาทอแคดสตึงไตรหนึ่งอัญญาทอแคดอาสกระระบาดหลายบานสนาเตวิงตึงหมกในขนงการดอดโดประชีพปรวัตในประเทศจังปีบรรทออกปีปรวัตอย่างนู้เตอร์บานขอดคลวนการปิดดามคายกุมแพะปิดบัดโจลปรมดานได้ขอดฉบับการขอดคลวนนี้เฟืองล้างหนึ่งมูลเมียนการประชุมมุกดักนิมุยเราเวียงยูทีลาหนึ่งกัมพูชีการปิดทางติดดับปรำปีกุมแพะยิ่งสำหรับเองกิมฮอง
ការស្នើឲ្យមានការដោះលែងប្រជាប្រដ្ឋទៅវិញទៅមកនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយរវាងអាជ្ញាធរខេត្តស្ទឹងត្រែងនិងអាជ្ញាធរខេត្តអត្តារបស់ឡាវកាលពីថ្ងៃទី20ប្រាំមួយកុម្ភៈក្នុងនោះកម្ពុជាបានឃាត់ខ្លួនពលរដ្ឋឡាវ6នាក់រីឯឡាវបានឃាត់ខ្លួនពលរដ្ឋកម្ពុជាម្នាក់តាមការលើកឡើងរបស់អាជ្ញាធរកម្ពុជាគឺអាជ្ញាធរឡាវថាពលរដ្ឋកម្ពុជាចូលទឹកដីឡាវដោយគ្មានការអនុញ្ញាតនិងមិនបានផ
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមិនមែនជាអ្នកដឹកនាំរដ្ឋាភិបាលនោះទេតែជាអ្នកដឹកនាំរដ្ឋាភិបាលនៅក្នុងហេតុផលដូចគ្នានេះដែរថ្លែងប្រាប់វិទ្យុបារាំងលោកម៉ាន់កុងនាយករដ្ឋបាលស្លាខេតស្ទឹងត្រែងនិងជាសមាជិកនៃក្រុមអ្នកនាំពាក្យស្លាខេតបានអះអាងថាសម្រាប់កម្ពុជានៅពេលនេះគឺរងចាំតែអនុវត្តកិច្ចព្រមព្រៀងស្តីពីការដោះលែងប្រជាប្រដ្ឋទាំងឡាយនៅកម្ពុជា សូមបញ្ជាក់ថាក្រៅពីជជែកទៅលើការដោះដូរប្រជាប្រដ្ឋហើយនោះភាគីទាំងពីរក៏បានជជែកទៅលើបញ្ហាប្រឈមដាក់គ្នារវាងយុធាឡានិងកម្ពុជាការពីថ្ងៃទី15កុម្ភៈដែរក្នុងនោះឡាវបានស្នើមកកម្ពុជាឲ្យបន្តផ្អាកសកម្មភាពនៃការស្ថាបនាផ្លូវកាលណាសកម្មភាពរបស់យុធាឡាវចូលមកទឹកដីកម្ពុជាបារារាំងសកម្មភាពស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាយឃុំថ្មកែវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង
ដែលលោកម៉ាន់គង់បានគូបញ្ជាក់ថាកម្ពុជាមិនបានស្ថាបនាផ្លូវចូលទឹកដីឡាវនោះទេព្រោះកម្ពុជាបានផ្អែកទៅលើផែនទីកាលពីចំនួនបារាំងតាមរយៈអំណាចនេះភាគីឡាវបានប្រាប់មកកម្ពុជាវិញថាសូមពេលជជែកជាមួយថ្នាក់លើជាមុនសិនដើម្បីសម្គាល់ការឯកភាពហើយចំពោះតំបន់ដែលប្រឈមដោយការស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាវស្រុកសៀមប៉ាងនេះគឺទីហ៊ាននៃប្រទេសទាំងពីរបានលោកកម្លាំងរៀងៗខ
ជារដ្ឋផ្លូវចំនួន 3 ខ្សែនឹងត្រូវបើកឲ្យចរាចរឡើងវិញដើម្បីរំដោះការកកស្ទះនៅតំបន់ច្បារអំពើជាច្រកផ្លូវដែលមានស្រាប់ប៉ុន្តែកន្លងមកត្រូវបានបិទដើម្បីឲ្យការដ្ឋានសាងសង់ផ្លូវជាតិលេខ 1ដំណើរការបានលឿនរហ័សនេះគឺជាការសម្រេចរបស់អាជ្ញាធរខណ្ឌច្បារអំពើនិងក្រុមការងារអង្គការចៃការរបស់ជប៉ុនដែលបានជួយពិភាក្សាគ្នានៅថ្ងៃសុក្រទី 3 មិនិនាមិញ នៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានប្រាប់សកម្មជនរបស់ខ្លួននិងសាធារណជនឲ្យមានការប្រុងប្រយ័ត្នជៀសវាងការភ័ន្តច្រឡំចាញ់បោកកັບផ្សព្វផ្សាយព័ត៌មានប្រឌិតដែលគណៈបកសង្កេតឃើញថាកើតមាននីរយៈពេលចុងក្រោយនេះរហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិមិនមានវិធានការផ្លូវច្បាប់ណាមួយចំពោះករណីនេះទេសឹងភារៈរីកា នៅថ្ងៃទី4ខែមិនិនាគណៈបកប្រឆាំងបានចេញសេចក្តីថ្លែងការណ៍មួយក្រោយពីគណៈបកនេះសង្កេតឃើញថាមួយរយៈចុងក្រោយមានប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយចំនួនតែងតែផ្សព្វផ្សាយព័ត៌មានคล้ายๆឯកសារប្រឌិតមូលបង្កាត់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ ប្រជាឆាំងចាត់ទុកការផ្សាយព័ត៌មានទាំងនោះថាធ្វើឡើងក្នុងគោលបំណងបន្តបង្អាក់ឆ្កឹះឆ្កៀលបំបែកបំផាក់គណៈបកសង្គ្រោះជាតិក្នុងសេចក្តីថ្លែងការណ៍ដដែលប្រជាឆាំងមួយនេះបានប្រាប់ឲ្យសាធារណជននិងសកម្មជនបកមានការប្រុងប្រយ័ត្នជៀសវាងការភ័ន្តច្រឡំចាញ់បោកការផ្សព្វផ្សាយព័ត៌មានប្រឌិតខ្លាំងបន្លំទាំងនោះគួរកត់សម្គាល់ថានេះគឺជាការចេញសេចក្តីថ្លែងការណ៍លើកទី 1ក្រៅពីមានសារសម្លេងនិងឯកសារសន្ទនាមួយចំន
ซาสำเร็จมวยจำนวนนู้คือบันทัดดาวจีสำคัญเรื่องอัศรัยระบบมันไตรกนาปะประชังนักไทยติดใบคายเมเนียกลายเป็นลูกกำสคาบันล่างการดำเนินจีประเทศกนาปะสังกูเชียดก็มีไอกระซาสันตเนียทำไมมวยเตี้ยได้ประพบแตงนู้บันเจียท่าจีกาสันตเนียระเวียงมันไตรวัฒนาปีบ้านึ่งดำนางเรียกนาปะประชังรวมแตงลูกกำสคาพ้องบันใบเคลียบันดาลซาลาโฟร์เมนเฟสนิวบันสเซธาใบเคลียซาสำงัดชลายช่องตามวัตส์อัพระเวียงมันไตรขอตการลายสำดัดแต่จูหุ่นซานชิมมวยดำนางเรียกนาปะสังกูเชียดมาโมนีวัน
លោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងថាគណៈបកមិនបានចាត់វិធានការផ្លូវច្បាប់ណាមួយទេចំពោះករណីខាងលើនេះព្រោះតុលាការនៅស្រុកខ្មែរមិនឯករាជ្យដូច្នេះហើយគណៈបកមិនដឹងទៅតុលាការនាំតែខាតពេលវេលានោះទេលោកបន្តថាការផ្សាយព័ត៌មានមិនពិតទាំងនោះនឹងមិនប៉ះពាល់អ្វីធ្ងន់ធ្ងរដល់គណៈបកប្រឆាំងទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាវិញលោកសុកអេសានបានថ្លែងប្រាប់វិទ្យុបារាំងនៅថ្ងៃទី4ខែមីនាថាច
กำเจกับประเทศปีมูลนิธิอันตรายชีตสำหรับอภิวัตกิจกรรมไอฟัดในขนงตึกประสามสปรมวยกบิบใบเลี้ยนดอลลาร์ดำใบอนุวัตกลมรุ่งจุ่มเริงตีปซาสำหรับกิจกรรมขนาดโตในกัมพูชีดังนั้นกระดอยกระทรวงเศรษฐกิจมันบานเป็นเจ้าปีอัตราการประกอบด้วยเชียร์ยาเปิลและเตร์ซองตรับในกำเจนิตีดอยกรอนแต่บังฮันทาตึกประนี้คือเชียร์กันจับทวิกาหมวยภายในดำใบอนุวัตกลมรุ่งจุ่มเริงตีปซาสำหรับกิจกรรมขนาดโตในกัมพูชีสำหรับยาเปิลประมวยชั้นน้ำคือปีชั้นน้ำปีปอนด์
ទីប្រាំពីឆ្នាំ2013បានចាប់ផ្ដើមហើយនៅថ្ងៃសៅរ៍នេះដោយមានបញ្ចាំងខ្សែភាពយន្តចំនួន133ចំណងជើងការចាក់បញ្ចាំងធ្វើឡើងនៅទីតាំងចំនួន9ផ្សេងគ្នាទូទាំងរាជធានីភ្នំពេញចាប់ពីថ្ងៃទី4ដល់ថ្ងៃទី9មីនាសម្រាប់ក្រសួងវប្បធម៌មហោស្រពភាពយន្តអន្តរជាតិកម្ពុជានេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងការលើកស្ទួយនិងគាំទ្រដល់ឧស្សាហកម្មភាពយន្តរបស់ខ្មែរសពីសីជួនព័ត៌មាន មហោស្រពភាពយន្តអន្តរជាតិកម្ពុជាដែលជាព្រឹត្តិការណ៍ភាពយន្តប្រចាំឆ្នាំធំជាងគេរបស់កម្ពុជាបានវិលត្រឡប់មកវិញហើយបន្តពីខកខានមិនបានរៀបចំកាលពីឆ្នាំ2016ត្រឡប់មកវិញឆ្នាំនេះមហោស្រពភាពយន្តអន្តរជាតិកម្ពុជាត្រូវបានរៀបចំឡើងធំជាងមុននិងសម្បូរបែបជាងមុនដោយមានខ្សែភាពយន្តចំនួន133ចំណងជើងចាក់បញ្ចាំងលើសពី160លើកនៅទីតាំងចំនួន9ផ្សេងគ្នាទូទាំងរាជធានីភ្នំពេញក្នុងលោកខ្សែភាពយន្តអំពីប្រទេសកម្ពុ
ពីការចាក់បញ្ចាំងខ្សែភាពយន្តមហោស្រពភាពយន្តអន្តរជាតិកម្ពុជានាឆ្នាំនេះក៏មានរួមបញ្ចូលផងដែរការតាំងពីពណ៌សិល្បៈស្រមោលអន្តរតាមប្រែនដល់លៀងស៊ីកនម៉ាក់រេមីសានិងស៊ូសុភីបាត់បង្ហាញពីការផលិតភាពយន្តដែលអ្នកជំនាញអន្តរជាតិនិងកម្មវិធីជជែកពិភាក្សាអំពីយុទ្ធធម៌ក្រោយអំពើប្រល័យពូជសាសន៍នៅកម្ពុជានិងរវ៉ាន់ដា ពលករខ្មែរដែលបានឆ្លងកាត់ខុសច្បាប់ចូលធ្វើការនៅប្រទេសថៃជិត7រយនាក់ត្រូវបានភាគីថៃបញ្ជូនមកកម្ពុជាវិញដោយគ្មានទោសទណ្ឌអ្វីនោះឡើយគួរបញ្ជាក់ថាកាលពីថ្ងៃទី2ខែមីនាភាគីថៃបានបញ្ជូនពលករខ្មែរដែលលបចូលទៅធ្វើការខុសច្បាប់តាមច្រករបៀងនានានៃខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃឲ្យវិលត្រឡប់មកកាន់ស្រុកកំណើតរបស់ខ្លួនវិញតាមច្រកអន្តរជាតិដងនៅក្នុងទឹកដីស្រុកកំរៀងខេត្តបាត់ដំបងនេះដែរដែលមាន
กระทรวงปริธานในថ្ងៃទី12មីនាឆ្នាំ2016នឹងរៀបចំវេទិកាសាធារណៈរវាងវិស័យឯកជននិងកិច្ចគាំពារបរិស្ថាននៅទីស្តីការក្រសួងវេទិកានេះមានគោលបំណងពិគ្រោះយោបល់ឲ្យបានទូលំទូលាយនៅក្នុងការដោះស្រាយបញ្ហាប្រឈមរបស់វិស័យឯកជននិងក្នុងការចូលរួមគាំពារបរិស្ថានសម្ដៅលើកម្ពស់គុណភាពបរិស្ថាននិងការអភិវឌ្ឍប្រកបដោយនិរន្តរភាពបរិស្ថាន ជាងសំងាត់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយនៅសហរដ្ឋអាមេរិកក្រសួងការបរទេសតែងតែចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងលោកហើយជាទូទៅលោករដ្ឋមន្ត្រីការបរទេសបានធ្វើសន្និសីទកាសែតដើម្បីផ្សព្វផ្សាយរបាយការណ៍នោះជាសាធារណៈតែសម្រាប់ការចេញផ្សាយរបាយការណ៍សិទ្ធិមនុស្សប្រចាំឆ្នាំ2016នេះលោករដ្ឋមន្ត្រីការបរទេសថ្មីរ៉េតថាលឺសិនមិនបានចេញមុខលើកយករប
ក៏ដូចជារៀងរាល់ឆ្នាំដែរក្រសួងការបរទេសអាមេរិកតែងតែបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំដាច់ដោយឡែករបស់ខ្លួនស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនីមួយៗលើលោកនៅក្នុងរបាយការណ៍ប្រចាំឆ្នាំនោះក្រសួងការបរទេសបានចាប់អារម្មណ៍លើស្ថានភាពសិទ្ធិមនុស្សនៅក្នុង 190ប្រទេសដែលស្ថិតក្នុងបញ្ជីខ្មៅរបស់ខ្លួនរួមមានកូរ៉េខាងជើង ចិនរុស្ស៊ីអ៊ីរ៉ង់ឬមួយប្រទេសគួយបាយជាដើមប៉ាគិតក្នុងរយៈពេល28ឆ្នាំកន្លងទៅលោករដ្ឋមន្ត្រីការបរទេសអាមេរិកផ្ទាល់ខ្លួនជាអ្នកដែលបានលើកយករបាយការណ៍ប្រចាំឆ្នាំស្ដីពីសិទ្ធិមនុស្សក្នុងលោកទៅបង្ហាញជាសាធារណៈតាមរយៈការធ្វើសន្និសីទកាសែតឬមួយក៏នៅលើកញ្ចក់ទូរទស្សន៍តែសម្រាប់របាយការណ៍ប្រចាំឆ្នាំ2016កន្លងទៅលោករិចធីលសិនដែលជារដ្ឋមន្ត្រីការបរទេសថ្មីក្នុងចំនួនលោកប្រធានាធិបតីដ
ទួលរងការរិះគន់តិទៀនយ៉ាងខ្លាំងពីក្រុមអ្នកសាធារណរដ្ឋក៏ដូចពីក្រុមអ្នកប្រជាធិបតេយ្យពិសេសពីក្រុមអង្គការអ្នកការពារសិទ្ធិមនុស្ស លោក Kenneth Roth ប្រធានអង្គការសិទ្ធិមនុស្ស Human Rights Watch បានចោទជាសំណួរថាតើការគិតវេះរបស់លោក Tillerson មិនមែនជាចេតនាគិតពីសំណួររបស់អ្នកកាសែតទាក់ទងនឹងលោក Donald Trump ទេឬយ៉ាងណា គួររំលឹកជូនថារបាយការណ៍ប្រចាំឆ្នាំ2016របស់ក្រសួងការបរទេសអាមេរិកស្ដីពីសិទ្ធិមនុស្សក្នុងលោកហាក់គ្មានជាប់ពាក់ព័ន្ធនឹងការងាររបស់រដ្ឋបាលលោកដូណាល់ត្រាំទេតែតាក់ទងនឹងការងារក្នុងចំនួនរដ្ឋបាលរបស់លោកអូបាម៉ាអញ្ចឹងហើយបានជាមានសំណួរចោទឡើងថាហេតុអ្វីបានជាលោករដ្ឋមន្ត្រីការបរទេសថ្មីរិចធីលសុនគេចមកធ្វើអីអញ្ចឹងងាកមកនិយាយពីប្រទេសចិនចាប់ពីថ្ងៃអាទិត្យទី5មីនាស្អែករដ្ឋសភាប្រជាម
ប្រជុំនេះគឺជាឱកាសដែលរដ្ឋាភិបាលចិនត្រូវបង្ហាញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនព្រមទាំងគូសវិផែនការសម្រាប់ឆ្នាំបន្ទាប់បញ្ហាសេដ្ឋកិច្ចត្រូវបានគេជឿថាជាបញ្ហាចម្បងនៅក្នុងសម័យប្រជុំនេះដែលសារតែកំណើនសេដ្ឋកិច្ចចិនបានថយចុះគួរឲ្យព្រួយបារម្ភដែលអាចរដ្ឋាភិបាលចិនក៏បានប្រកាសពីការដំឡើងថវិកានៅក្នុងវិស័យកងទ័ពដើម្បីឆ្លើយតបទៅនឹងការធ្វើកំណែទម្រង់ក៏ដូចជាតម្រូវការនៅក្នុង
ខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលស្ដាប់ការផ្សាយរបស់ សម្ដេចប៉ដមៀនអន្តរជាតិដោយនាយកពីសំណុំរឿងឃាតកម្មលោកគីមចុងណាមនៅក្នុងប្រទេសម៉ាឡេស៊ីជនជាតិកូរ៉េខាងជើងលោករីអ៊ុលជុងអ៊ុលដែលរត់អំណាចម៉ាឡេស៊ីទៅបានដោះលែងនិងបណ្ដេញចេញពីទឹកដីម៉ាឡេស៊ីនៅក្នុងថ្ងៃសុក្រម្សិលមិញបានប្រកាសឲ្យដឹងថានៅថ្ងៃនេះប្រទេសចិនលោកជីជុនរងគ្រោះពីផែនការឃុបឃិតរៀបចំដោយម៉ាឡេស៊ីដើម្បីបំផ្លាញកិត្តិយសកូរ៉េខាងជើងលោករីជុងជុលបានចោទម៉ាឡេស៊ីព
Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Phra Sihanouk, Nang Kampong Cham 94.5 MHz.
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FP ខ្ញុំបន្តតេតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងពីជំនាញទីភ្នៅប្រចាំថ្ងៃរៀបចំជូនដោយអេងគីមហុងនៅថ្ងៃនេះគីមហុងបានជួបសម្ភាសជាមួយនឹងលោកជាសុភាពលោកលើកឡើងពីចំនួនអ្នកទស្សនាគឺជាការលើកទឹកចិត្តដល់ផលិតករខ្សែភាពយន្តក្រោយមកគឺជានាទីបទយកការរបស់យើងនៅថ្ងៃនេះហើយលោកដំសូមលើកឡើងពីធនធានធំលំដាប់លេខ2នៅបារាំងបើកសាខាថ្មី
ខ្សែភាពយន្តចំនួន133ចំណងជើងនឹងចាក់បញ្ចាំងនៅក្នុងព្រឹត្តិការណ៍មហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី7ដោយចាប់ផ្ដើមពីល្ងាចថ្ងៃទី4មិនិនេះរហូតដល់ថ្ងៃទី9មិនិនេះការពីឆ្នាំ2016មហោស្រពភាពយន្តអន្តរជាតិកម្ពុជាបានអាក់ខានមួយឆ្នាំដោយសារតែកត្តាមួយចំនួនតែចាប់ពីឆ្នាំ2017នេះមហោស្រពភាពយន្តអន្តរជាតិកម្ពុជានឹងដំណើរការជាធម្មតាហើយរំកិលមកធ្វើដើមឆ្នាំវិញសម្រាប់ឆ្នាំខាងមុខលោកជាសុភ
ចាជម្រាបសួរលោកជាសុភាពបាទសូមជម្រាបចាប្រិមនៈស្ដាប់ជាទីគ្រប់នឹងខ្ញុំសូមបញ្ជាក់ថាលោកជាសុភាពលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសោតទស្សន៍បុប្ផាណាចាអមហោស្រពភាពយន្តអន្តរជាតិលើកទី7នឹងចាប់បញ្ចាំងនៅល្ងាចនេះហើយហើយនេះគឺជាលើកទី7ដែលមានរៀបចំមហោស្រពភាពយន្តអន្តរជាតិនេះឡើងប៉ុន្តែខ្ញុំចង់បានថាការរៀបចំមហោស្រពភាពយន្តនេះបានអាខានមួយឆ្នាំនៅឆ្នាំ2016អានេះខ្ញុំចង់ថាការអាខាននេះប
ហើយមហោស្រពនេះនឹងចាប់ដើមពីថ្ងៃទី4នេះរហូតដល់ថ្ងៃទី9នេះវិញវាបើជាកាត់ព្រឹត្តិការណ៍ពីឆ្នាំ2006យើងបានប្រារព្ធធ្វើមហោស្រពយន្តអន្តរជាតិកម្ពុជានេះទេដោយសារតែមានកត្តាមួយចំនួនដែលធ្វើឲ្យយើងពន្យាពេលពីចុងឆ្នាំ2016មកដើមឆ្នាំ2017វិញគឺមានរយៈពេលខុសគ្នាបីខែ ដោយសារតែកត្តាទីមួយគឺនៅក្នុងខែធ្នូឆ្នាំ2016នៅរៀងរាល់ខែធ្នូតែតែមានព្រឹត្តិការណ៍នៅក្នុងតំបន់ជាច្រើនជាពិសេសគឺព្រឹត្តិការណ៍ភាពយន្តក្នុងនោះមានមហោស្រពភាពយន្តនៅប្រទេសឡាវមានមហោស្រពភាពយន្តនៅសិង្ហបុរីមានការបង្ហាញខ្សែភាពយន្តហៅ Film Exhibition នៅទីក្រុងហុងកុងហើយម្យ៉ាងមួយទៀតនៅក្នុងចុងឆ្នាំវាតែងតែមានការបំពេញញឹកចំពោះស្ថាប័នជាច្រើនដូចជា ម្ចាស់ផ្ដល់ជំនួយដូចជាក្រុមការងាររបស់យើងក្នុងការបិទជីក្នុងការបិទចប់ការងារប្រចាំឆ្នាំដូច្នេះហើយនៅក្នុងឆ្នាំទី2006វាហាក់ដូចជាឧបសគ្គតិចតួចសម្រាប់យើងរៀបចំព្រោះឲ្យដូចជាយើងសម្រេចចិត្តពន្យាពេលរយៈពេល3ខែមកធ្វើនៅដើមឆ្នាំ2016នេះវិញបាទចាអញ្ចឹងមូលហេតុនៃការអាក់ខានកាលពីឆ្នាំមុនដោយសារតែចុងឆ្នាំមានភាពមមាញឹកបន្ថែមអញ្ចឹងចា បាទចុងឆ្នាំមានភាពមមាញឹកហើយនៅក្នុងតំបន់យើងនេះមានមហោស្រពមានព្រឹត្តិការណ៍ភាពយន្តដែលស្រដៀងនឹងមហោស្រពភាពយន្តអន្តរជាតិកម្ពុជាយើងកើតឡើងដែរគោលបំណងរបស់យើងគឺធ្វើការប្រមាណប្រមូលសមាជិកភាពយន្តទាំងក្នុងប្រទេសនិងក្រៅប្រទេសមកជួបជុំគ្នានៅក្នុងប្រទេសកម្ពុជានៅក្នុងឱកាសមហោស្រពរបស់យើងប្រសិនបើយើងធ្វើសពពេលជាមួយគ្នានោះមានន័យថាយើងមិនអាចទាក់ទាញយើងមិនអាចទាញយកសមាជិកផលិតករជាតិនិងអន្តរជាតិទៅជួប
ជាសាភិខាងដើមដែរថាអញ្ចឹងចា៎បាទពីការប៉ុណ្ណាបាទចា៎ឥឡូវលោកជាសុភាពនឹងខ្ញុំចង់ដឹងថាមហោស្រពភាពយន្តអន្តរជាតិលើកទី7នៅឆ្នាំនេះថាតើមានលក្ខណៈពិសេសអ្វីខ្លះទៅព្រោះថាព្រឹត្តិការណ៍នេះធ្វើឡើងចំខួបដល់ឆ្នាំនៃការបង្កើតមជ្ឈមណ្ឌលសោតទូបុប្ផាណាដែរនោះចា៎ បាទលក្ខណៈពិសេសរបស់មហោស្រពយន្តអន្តរជាតិយើងតែងតែព្យាយាមរកចំណុចសំខាន់ៗពិសេសពីមួយឆ្នាំទៅមួយឆ្នាំហើយស្គប់ជួននៅក្នុងឆ្នាំ2016គឺជាខួបរបស់ខួបដល់ឆ្នាំរបស់មជ្ឈមណ្ឌលធនធានសត្វពស់ពុផាណាដែលយើងបង្កើតកាលពីឆ្នាំ2006ហើយដែលឡែកយើងនឹងធ្វើខួបមជ្ឈមណ្ឌលពុផាណាមួយផ្នែកនៅក្នុងមហោស្រពយន្តអន្តរជាតិនឹងដែរនេះវាមិនមែនជាការគ្រោងទុកអីនោះទេវាជារឿងឆៃដន្យតែប៉ុណ្ណោះ
ពូថាមហោស្រពយន្តយើងជីកកសិកម្មដែលកើតឡើងនៅក្នុងឆ្នាំក៏ប៉ុន្តែយើងពជាទេសាតែមានឧបសគ្គទីទួលដូចខ្ញុំបានមានឧបសគ្គសម្រាប់ហើយខ្ញុំដូចបុកណាមានខូបនៅចុងខែចុងឆ្នាំ2016ហ្នឹងដែរគ្រូរបស់ខ្ញុំយើងតែងតែធ្វើខូបហ្នឹងមានរយៈពេលជាច្រើនថ្ងៃច្រើនព្រឹត្តិការណ៍ដើម្បីរំលឹក ដល់ស្នាដៃដល់ការងារបស់ខ្ញុំនៅបុកណាណាបាទហើយអ្វីដែលពិសេសសម្រាប់ហោស្រពភាពយន្តនៅឆ្នាំនេះគឺយើងមិនត្រឹមតែបង្ហាញភាពយន្តល្អៗសំខាន់សំខាន់មកពីពេញពិភពលោកទេយើងក៏មានធ្វើការបង្ហាញជូនការសម្ដែងសិល្បៈយើងក៏មានការតាំងពិព័រណ៍យើងមានសិក្ខាសាលាយើងមានកិច្ចពិភាក្សារួមជាមួយគ្នានៅក្នុងកម្មវិធីនេះ ចាអនុក្នុងចំណោមលក្ខណៈពិសេសដែលលោកបានលើកឡើងខ្ញុំចាប់អារម្មណ៍ថាកិច្ចពិភាក្សាហ្នឹងយើងនឹងជជែកបែបមួយដែរតើចាយើងជជែកជាមួយព្រឹត្តិការណ៍ដែលជាអ្នកដឹកនាំរឿងឬក៏យ៉ាងម៉េចដែរតើចាលោកពីពួកកិច្ចពិភាក្សាយើងនឹងមានកិច្ចពិភាក្សាជាមួយនឹងសមិទ្ធករឬក៏ផលិតករដែលគាត់ផលិតរឿងហើយក្រៅពីនោះយើងមានកិច្ចពិភាក្សានៅតាមទីកន្លែងមួយចំនួនតាក់ទងជាមួយនឹងបច្ចេកទេសនៃការផលិតខ្សែភាពយន្តតាក់
dương miên cái chuyện phát triển sản cái thì nít dương miên vẹt phần đầu mình đa nít cả khoa lớn sai tự dân là chỉ sản được nông này nên học sau tự dân làm được chuyện bao nhiêu một cái dương bản cả đa cả một cái cả phần đầu mình đa nít dạ phê chấm nuôn bay sáp đa cả lo rồi mà hái hái sáp đa trong phá cứ dương phần đầu được nông học sau tự dân làm được chuyện dương tạm đòn không cả vừa sách khác là mình đầu mình đa cả khoa lớn sai tự dân nít dương ลูกจีสุพิบยกโบเตอร์นิยมปีมาเชมันโดนสอบตัวบุพานันติดมันยังลูกมามีนภาษาไทยการประกาศนิทวรามันแมนจิการิจอมเตดได้ทราบแต่เพียบใจดอนในคู่ปรับชนะในการบังการมาเชมันโดนสอบตัวบุพานะแมนแต่เต้คู่ปรับชนะในการประกาศมาเชมันโดนสอบตัวบุพานะหมกดอกการปิดตั้งปิดชนะปีปอนด์ละผมมวยหมกเลยมันทายจังลูกบ้านจ้ะสำหรับลูกระยะเพื่อปรับชนะทัตตาเออมาเชมันโดนสอบตัวบุพานะบ้านโจรวมจำนวนไว้ครับแต่สำหรับอวิสัยเพียบใจในการประชิดนะจ้ะ วัตถุมีนบอกมาเชื่อมโดลคอนเทนต์ตัวบุคคลนะขนมยาเปรี้ยวดับชนามนี้มีนสำหรับคนขันนะสำหรับคนเกิดกัมพูชีจะปลูกกาจงจำใบสอบตัวมาเชื่อมโดลบุคคลนะกระบาดมังกรแล้วนำใบประไม้ประมูลหนึ่งสอบประไม้ประมูลไทยรัฐบาลนำสอบตัวจะโตนำประเทศกัมพูชีหรือฟินิชมาเชื่อมโดลบุคคลนะที่ยิ้มดอลลาร์ที่ไปเกิดสนิทจุนไอซาร์ที่หนักจุนไอจิกรูบานเนื้อบรรดาสอบตัวถึงออกนู่นได้อัดกระไรไทย บางตัวรวมตัวนี้เหมือนกันไอ้เคยทายุ่งจนกัมพูชียื่นกฎบานตัวรวมดำเบย์ศึกษาสายเชี่ยวดัดการพระบรรณาสาวตัวที่อุปกรณ์สำหรับฟังโยศึกษาปีสังคมวัฒนธรรมกัมพูชีกลายเป็นนอกมาเชื่อมโดยบุพนาบางตัวรวมอย่างประกันในโครงการช่วยบางแบบบรรณาสาวแต่ตรงตระหนักการผลิตเกี่ยวกับชีวิตคือเกี่ยวกับเอกสาร จ้าลูกชีสุพิบรวมปังทานตั้งแต่ตัวแบบนาได้ตั้งจงเวงกระจับบังจังมหาสรอบพิบจนอันตรายจิตเลือกตีปรามปีนี้จ้าพยมสังคมทาเจ้าสนิทกิจุนในขนมปฏิกรรมจีจิตเซนในขนมติกรงผลปิ้งหนึ่งริจีเจตนาสาธิตจุนหล่อหล่อได้ยืนสำหรับสำรังชีวิตบอกปีจุ่มเป็นจิตภพโลกได้ยืนหนังจับบังจังในสามรูปพิบจนจำนวนสมบูรณ์สมบัยกันไหล บ่าครั้งลูกเมียนเนอร์ซาวจะสมกเนอร์ชมโดยคอนเทนต์ประตูปูพนาเนอร์วิชิสทานปรังเนอร์รูงเป็นยนต์เลชันซีนมาเนอร์ซิตี้มอลเนอร์ซาวซังมินเจย์เนอร์ตัวก็เนอร์รูงปัตตินิมซีนเพลย์เนอร์เมเจอร์ซีนเพลย์เนอร์ก็เฟสดาวจีคันไลน์ทีวีไอคอนสังคมทาผู้กอดนังคลิปรูจิตแซดยนต์ละอ้อละอ้อไฟไฟบอกปีพิภพโลกไทยสังคมทาขอดจูรูงคอนโทรลไปไฟจีเดียมในการบิจิเกอร์จ้าสำหรับลูก กลายจะปีกาจังมันกากรมโตรปีปัจจุบันปัจจุบันประคมาจะตาอวดิจิการุ่มป้องในการจังมาประแทนเตี้ยสำหรับโลกดำเบย์รูการจับจังอักษรปัจจุบันอันตรายชิ้นนี้รวมจำนวนช่วยเลือกตัวช่วยบังคับจุดยนต์กัมพูชีจุดยนต์มหาสรพิวิสัยจุดยนต์ในกัมพูชีจังไห้ตัวสันบาร์มินแต่หนึ่งจุดกอดโจรมแต่สนา
ទៅលើវិស័យជនកាលណាមានចក្រភពជនឲ្យតម្លៃទៅលើវិស័យជនអ្នកផលិតជននឹងតែងតែខិតខំប្រឹងប្រែងផលិតជនឲ្យកាន់តែមានគុណភាពទាក់ទាញហើយអាចតម្រូវការអាចបំពេញតម្រូវការរបស់ទេសនិកជនតែពេលនោះហើយវិស័យជននឹងចាប់ដើមធ្វើដំណើរទៅមុខកាន់តែប្រសើរឡើងប្រសើរឡើង ចា៎លោកជាសុភាពនេះខ្ញុមចង់ដឹងថាមហោស្រពភាពយន្តអន្តរជាតិដែលអាចដំណើរការបានយើងទទួលជំនួយបែបមិនដែរទៅលោកអាចជួយបញ្ជាក់បានទេចា៎បាទចំពោះមហោស្រពភាពយន្តអន្តរជាតិរបស់យើងឆ្នាំនេះយើងទទួលបានការគ្រប់គ្រងពីថ្នាក់គ្រីពីដៃគូជាច្រើនក្នុងនាមដូចជាសិលខាតបាទក្រុមហ៊ុនសិលខាតមានដូចជាក្រុមហ៊ុនណារីតាមានដូចជាសបាយក្រុមហ៊ុន VHL មានក្រុមហ៊ុនផ្សេងៗទៀតជាពិសេសគឺក្រុមហ៊ុនដៃគូរបស់យើងអ្នកបង្ហាញដូចជារោងភាពយន្តដែលខ្ញុំបានមានប្រសាសន៍កាលពីខាងដើមនិងមានអ្នកឧបត្ថម្ភផ្នែកសំភារៈផ្សេងៗជាច្រើនទៀតដែលខ្ញុំគិតថាមិនអាចមានពេលវេលាក្នុងការរៀបរាប់ជូនប៉ុន្តែអស់លោកលោកស្រីអាចស្វែងយល់អំពីអ្នកឧបត្ថម្ភកម្មវិធីយើងតាមរយៈគេហទំព័ររបស់យើង គឺឈ្មោះថាមហោស្រពភាពយន្តអន្តរជាតិកម្ពុជាCambodian International Festival ឬក៏អស់លោកលោកស្រីនិងកញ្ញាអាចទៅតាមរោងភាពយន្តមួយចំនួនដើម្បីប្រមូលយកខិតប័ណ្ណបង្ហាញអំពីខ្សែភាពយន្តអ្វីដែលខ្ញុំចង់បង្ហាញតាមទៀតនោះមហោស្រពភាពយន្តនេះអាចប្រព្រឹត្តទៅបានគឺដោយសារតែមានការគ្រប់គ្រងយ៉ាងពេញលំហឹងពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចា៎លោកជាសុភាពជាចុងក្រោយនេះខ្ញុំចង់ឲ្យលោកជួយបញ្ជាក់ថាតើមហោស្រពភាពយន
dương nâng vật vật tư nơi chân nằm khói nơi ngày khai chân nằm đồ đào đôi chân nằm như thế này. Chẳng đại sao tạo bê ta hát nên chăm sông bình chọc cách xong phía chung môi lục chia sụp hiếp tại trầm bà này. Nên chăm sông bình chạy lăng vinh tha lục chia sụp hiếp lục kỳ chia nì dụ bà tà bát này mà chạy mình đồ sao tuộc bộ phà nà. កាវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិឌីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រ
ដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានស្ដីពីការបើកសម័យប្រជុំសភាប្រជាមានិតរបស់ចិនមកពិសេសចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជម្រាបសួរពិសីបាទសួស្ដីសុភ័ណ្ឌពិសីនៅក្នុងរយៈពេល10ថ្ងៃនៃសម័យប្រជុំពេញអង្គរបស់សភាប្រជាមានិតចិននេះបាទតាមការប៉ាន់ស្មានបញ្ហាសេដ្ឋកិច្ចគឺជាចំណុចក្តៅជាងគេមែនទេ បាទសព្វជាការពិតបញ្ហាសេដ្ឋកិច្ចគឺជាចំណុចធំបំផុតដែលសមាជិកប្រជុំពេញអង្គនៃសភាប្រជាមានិតចិននេះត្រូវជជែកគ្នាក្រៅពីនេះគឺនៅមានរបៀបវារៈផ្សេងទៀតជាច្រើនដូចជាសមាជិកបកគុំនីដំណាងខេត្តនីមួយៗរបស់ចិនត្រូវធ្វើបទបង្ហាញអំពីការគ្រប់គ្រងក៏ដូចជាបញ្ហានៅតាមតំបន់រៀងខ្លួនតែដូចសព្វដឹងស្រាប់ហើយថាសភាប្រជាមានិតចិនដែលមានសមាជិក 3 ប៉ុណ្ណេះគឺជាសភានៃរបបកុម្មុយនីសដូច្នេះវានឹងមិនមានការប្រជុំដេញដោលយោបល់តវ៉ាគ្នាដោយដែលយើងស្រាប់ឃើញនៅតាមប្រទេសអភិវឌ្ឍន៍ប្រទេសដទៃទៀតទេយ៉ាងណាមិញក្រុមសកម្មជនសិទ្ធិមនុស្សក៏ដូចជាអ្នកតាមដាននយោបាយចិនតែងតែជាដកការនេះសរសេររិះគន់ពីសមាជិកសភាប្រជាមានិតនេះថាប្រជុំមួយឆ្នាំរៀបចំយ៉ាងអធិកអធមសម្បំណាស់តែបើមើលការប្រជុំជាក់ស្ដែងវិញម្នាក់ៗអង្គុយដោយទីងងចាំតែលើកដៃគ្មានយោបល់វែកញែ
ជាតិនេះគឺជាការបោះឆ្នោតដោយសេរីពីប្រជាជនក៏ប៉ុន្តែសភាប្រជាមានិតចិនគឺជាសភានៃបកកុម្មុយនីស្តចិនហើយក៏ឡងមកដែលអង្គសភានេះយកជាសំអាងថាជាភាពស្របច្បាប់របស់ខ្លួនគឺលទ្ធផលនៃការអភិវឌ្ឍសេដ្ឋកិច្ចនេះឯងចិនបានក្លាយពីប្រទេសក្រីក្រវេទនាមកជាមហាអំណាចសេដ្ឋកិច្ចចម្បងទី2ក៏ដោយសារការដឹកនាំរបស់បកកុម្មុយនីស្តនេះដែរដូច្នេះ
ជាកម្បិតមុខពីសម្រាប់សេដ្ឋកិច្ចចិនដែរទៅថ្ងៃមុខសព្វ័នអ្នកជំនាញការរបស់កាយាល័យ Capital Economic បានអះអាងថាចិនកំពុងបំពេញទីផ្សារខ្លួនឲ្យកាន់តែប៉ោងតែប្រហោងក្នុងតាមរយៈការផ្ដល់ប្រាក់កម្ចីច្រើនជ្រុលហើយយកការប្រាក់សេចក្តីភាពប្រហោងក្នុងនេះយើងអាចសង្កេតឃើញជាពិសេសក្នុងវិស័យអចលនទ្រព្យដែលការកសាងសាងសង់អគារមានស្អីស្កាស់ពីពេញប្រទេសក៏ប៉ុន្តែតម្លៃកាន់តែខ្ពស់តែគ្មានអ្នកទិញបើសិនជាបន្តរបៀប
ចិនគឺនៅមានបញ្ហាការពីជាតិមួយទៀតពីព្រោះតាមការចុះផ្សាយរបស់រដ្ឋាភិបាលចិនគឺមានគម្រោងអនុម័តនៅក្នុងសម័យប្រជុំសភាពេញអង្គនេះនៅការដំឡើងថាវិការប្រើប្រាស់នៅក្នុងវិស័យកងទ័ពពិសេសតាគេអនុញ្ញាតបានទេថាវិស័យការពីជាតិឬអធិបតេយ្យភាពនេះគឺជាអាវុធទី2នៅក្នុងការការពារភាពស្របច្បាប់របស់អង្គសភាកុម្មុយនីស្ត បាទសព្វនៅខោទេវិស័យការពីជាតិការពីអធិបតេយ្យភាពដែនដីរបស់ចិនត្រូវបានបកគុំនិចិនយកមកប្រើដើម្បីបំពងសម្លេងបញ្ជាក់ពីទូនីតិអង្គអាចក្លាហានរបស់ខ្លួនតេតិនទៅនឹងថាវិការកងទ័ពគឺចិនបានដំឡើងរហូតជារៀងរាល់ឆ្នាំឆ្នាំ2016កន្លងទៅចិនបានដំឡើង7 ពី 6%ដែលសរុបទឹកប្រាក់រួមគឺស្មើនឹង132លានអឺរ៉ូហើយឆ្នាំ2017នេះចិនមានគម្រោងដំឡើង7ពី100បន្ថែមទៀតបើយើងប្រៀបធៀបទៅនឹងដប់ឆ្នាំមុនថាវិការយោធាចិន បានការឡើងមួយគុណជាដល់ទៅเนาะការបន្តដំណើរការចំណាយនេះគឺចិនមានបំណងច្បាស់ណាគឺចង់ធ្វើកំណែទម្រង់វិស័យកងទ័ពរបស់ខ្លួនតាមរយៈការវឹកហាត់និងការបំពាក់សម្ភារៈទំនើបថ្មីត្បិតបច្ចុប្បន្ននេះចិនជាប្រទេសទី2ដែលបានចំណាយប្រាក់ក្នុងវិស័យកងទ័ពនេះច្រើនជាងគេបំផុតតែបើប្រៀបធៀបទៅនឹងប្រទេសទី1គឺសហរដ្ឋអាមេរិកគឺថាថវិកាកងទ័ពចិននៅតិចជាងអាមេរិកឆ្ងាយណាស់សព្វ័នតែបើនិយាយពីចំនួនទាហានវិញគឺចិនមានច្រើនជាង
ពីជាតិនេះคลายជាឧបករណ៍នយោបាយរបស់រដ្ឋាភិបាលចិនក្នុងការពន្យុគស្មារតីស្នេហាជាតិរបស់យុវជនឬក៏ប្រជាជនទូទៅជាក់ស្ដែងក្នុងសំណុំរឿងចំនួនដែនកោះជាមួយជប៉ុននិងចំនួនក្នុងសមុទ្រចិនខាងត្បូងជាដើមហើយចុងក្រោយបំផុតនេះគឺភាពតានតឹងប្រឈមមុខដាក់គ្នាជាមួយសហរដ្ឋអាមេរិកតេតិនទៅនឹងសំណុំរឿងតៃវ៉ាន់ដូច្នេះការបន្ថែមថាវិការកងទ័ពរបស់ចិនគឺដើម្បីឆ្លើយតបទៅនឹងនយោបាយវៀតទីនៅក្នុងតំបន់អាស
ក្នុងចំណោមប្រាំពីរអ្នកធំៗនោះដែលនឹងត្រូវចូលនិវត្តន៍ក៏ប៉ុន្តែលោកស៊ីជីនពីងបានរៀបរាប់ថាសន្និបាតពេញអង្គរបស់ខ្លួនដែលធ្វើឡើងជារៀងរាល់5ឆ្នាំម្ដងតាមការគ្រោងទុកនឹងមានមន្ត្រីកម្ពុជានៃគណៈបកកុម្មុយនីស្តជាច្រើនអ្នកក្នុងចំណោមប្រាំពីរអ្នកធំៗនោះដែលនឹងត្រូវចូលនិវត្តន៍ក៏ប៉ុន្តែលោកស៊ីជីនពីងត្រូវបង្ហាញជំហរក៏ដូចជាប្រម៉ែប្រមូលកម្លាំងនៅជុំវិញខ្លួនដើម្បីត្រៀម
ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកតេ
ចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំង កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7 ព្រឹកស្អែកសូមអរគុណស៊ីថាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិសុបារាំងអន្តរជាតិ FV សូមអរគុណសូមជម្រាបលា